អមមិនអាចទទួលយកបានចាំមើលសមត្ថភាពនៃការប្រកួតនៅលើសង្វៀនតែផ្ទាល់បាទចឹងប្រាក់រង្វាន់បន្ថែមកាន់តែច្រើន2លាន4សែននិងប្រាក់រង្វាន់ពីបងប្អូនទស្សនិកជនកំពុងទស្សនាតាមប្រយោគទូទួចំនួន50,000 $50បាទហើយគណៈថាប្តីយើងទីចាប់ដើមតើដល់ក្រោយហើយបាទដូច្នេះបាទថៃរាធីបើសិនជាផ្ដួលកីឡាករមកពីប្រទេសថៃបានណាប៉ាកៅនេះបាទនឹងទទួលប្រាក់រង្វាន់កាន់តែច្រើនពីសាយវៀតម៉ាស់ហ្វៃបាទណាប៉ាកៅគេធ្លាប់ប្រកួតបាន91ដងបាទហើយថៃរាធីយើងបាទកីឡាករបង្គោលក្រហមនៃប្រជាជាតិកម្ពុជាបានតែ45ដងនោះទេបាទអញ្ចឹងបទពិសោធន៍គឺខុសគ្នាច្រើនដែរណាចាសសូមសម្លេងទៀតដៃស្វាគមន៍ទៅដល់កីឡាករទាំង2មួយមកបាទប្រិមត្តទស្សនិកជនបាទមើលកុំប្រព្រឹត្តភ្នែកសោះបាទគូនេះបាទជក់ចិត្តហើយហើយនេះណាប់ផាកៅជាមួយនឹងថៃរាធីមិនដឹងយ៉ាងណាទេដូចជាអត់តាន់បាទមានអ្វីប្លែកតើសោះចលោទៅចលោមកអស់2នាទីកន្លងផុតទៅហើយអាទូស្រីកជុំស្រែកថាវ៉ៃបាទពីព្រោះថាសង្វៀនប៉ះវ៉ៃធ្លាប់មានប្រវត្តិនេះមកហើយមិនប្រកួតទេប៉ះវ៉ៃទេវ៉ៃតែចេញតែម្ដងយ៉ាចូលរបស់ថៃរាធីបាទថៃរាធីនេះគេធ្លាប់ប្រកួតបាទបាត់ពិសាររបស់គេក៏មិនតែដែរបាទហើយណាប៉ាកៅនេះក៏មិនណយដែរបាទ91ដងឯការប្រកួតរបស់គេឈ្នះរហូត67ដងឯណោះបាទចောင်းសក់យ៉ាងសង្ហាហើយរាធីហើយកីឡាករបាទមួយតរក្រឌីតក៏មួយបានល្អមែនទែនមួយជើងស្រាប់បាញ់មិននេះកាប់ត្លាចមួយរបស់ណាប៉ាកៅកាប់គ្រាជាប់ពងមកអត់បានឡើងជាកូននោះទេបាទបងប្អូនយើងដែលកំពុងទស្សនាតាម Facebook អរគុណសម្រាប់ការខមមិនទាំងអស់គ្នាបាទអត់ទាន់មានអ្វីប្លែកទេ3នាទីកន្លងផុតទៅហើយណាប៉ាកៅយ៉ាឆ្វេងអ្នកស្ដាប់ឥឡូវនេះខ្ញុំបាទសូមសម្លេងបាទស្វាគមន៍ពីបងប្អូនដែលចូលទស្សនាវិញសូមសម្លេងហួយខ្លាំងខ្លាំងមកដើម្បីឲ្យកីឡាករទាំងពីរប្រកួតបាទ6 minutes more the winner is only by knockout បាទលោកអញ្ញាកណ្ដាប្រាក់ថាវាយណាបាទអត់មានឡាបញ្ញាញ៉ែដាក់គ្នានោះទេបាទសាយវៀនមកវាយបើមិនវាយគឺដេញចុះចាយម្ដងបាទអញ្ចឹងកីឡាករត្រូវតែវាយអស់ពីសមត្ថភាពបាទកីឡាករបង្គោលក្រហមថៃរាធីនៃប្រជាជាតិកម្ពុជាយើងអាយ៉ាចាញ់ហើយកណ្ដាប់ដៃរបស់ណាប៉ាកៅច្បាស់ច្បាស់ថៃរាធីពេលស្ដាមតាមចូលរបស់ថៃរាធីលោកមួយវិញវិញក្រសេមួយរបស់ណាប៉ាកៅអត់បញ្ហាបាទថៃរាធីនៅតែដាចូលបាទនេះគេចូលទៅដល់ការវាយគីតប៊ុកស៊ីងហើយអើយវាយកែងមួយរបស់ថៃរាធីទូលេខជនប្រាប់ថាវាយពេលស្ដាមរបស់ថៃរាធីដែលប្រាក់រង្វាន់ច្រើនfive minute more បាទ
ឡានចូលរបស់ថៃរដ្ឋីបាទប្រាក់រង្វាន់កាន់តែច្រើនហើយស្ៀបស្រងរមើលកន្លែងណាដាក់ម្ដាយឲ្យសន្លប់បាទរង្វាន់លុយកាន់តែច្រើនអរគុណអូនតាមកម្មការពីមកទេបាទស្រាមីកម្មជីរៀបដាក់នៅជិតឆ្ងាយអាចារ្យក្រសេមួយរត់បរកោអីយយបាទណាបកៅនេះបានទេចាំបើហើយអត់បានទេអាចសន្លប់ពេលស្រាមភុងទឹករបស់បាទក្រសេមួយអីយវ៉ាចាំបីទៅហើយ2 B 3 by 4 4 5 5 6 6 7 7 8 8អាចបន្តការប្រកួតឥឡូវនេះសល់4នាទីទៀតសម្រាប់ការប្រកួតកុំបដូរវត្តកៃប្រកួតជាបន្តមកក្រសេមួយរវាងអាផកៅចាតបមួយមកថៃរធីល្អមែនទេបាទឆ្វេងស្ថានអាផកៅដាក់ផកៅអីយ៉ា1មកគួរជា1 2 3 4 5 6 7 8 89 10អាយូយមិនស្មានសោះទួយស្គីកជុំអាមិនគួរជឿមែនតើបាទថៃរដ្ឋីថៃរដ្ឋីអាយកំអូយសំដាងមែនទេហើយតាំងប្រាក់ប៉ុតជាច្រើនណាស់2លាន4សែននេះឆ្វេងស្ដាំកន្លែងនេះវត្តដល់ខោក្លាប់មកដៃស្ដាំអូយសូមសម្លៃហោបុយទៀតបើមកដៃស្រាមរបស់ថៃរធីនេះធ្វើឲ្យតាប់កៅវងវែងមិនដឹងទឹះតំបន់ទៅខាងណាទេគុំធៀមបានមិនទាន់ស្រួលខ្លួនទេឥឡូវនេះសូមប្រកាសជូននៅជ័យជំនះជូនទៅដល់កីឡាករតែម្ដង Congratulations to our fighter Cambodian fighter Thai Rathi អរចាមែនតែនថៃរធីបន្ទាប់ពីគេហៅថាងើបពីសន្លប់ចាឡើងមកវិញបានមកដៃស្ដាមមកបាញ់មិននេះចូលសំណំមែនតែនឥឡូវសុំទោសនេះសិនដោយសារតែគេហៅថាទឹកចិត្តជាកីឡាករបាទសូមប្រកាសជូននៅជ័យជំនះកីឡាករនៃប្រជាជនកម្ពុជាមកពីខេត្តសមាគមកីឡាប្រដាល់ក្រសួងការពារជាតិថៃរដ្ឋីជ្រះកីឡាករណាប់ផាកៅ The winner of the match is Thai Rathi from Cambodia He knocked Nap Phat Kao from Thailand out បាទជាបន្តទៅទៀតឥឡូវនេះបាទសូមប្រជូននៅប្រាក់រង្វាន់បន្ថែមបាទជូនទៅដល់កីឡាករទាំងប្រាក់រង្វាន់បន្ថែមច្រើនមែនទេ Bonus
from Mafai Cambodia, Bona from our honorable and also Bona from our supporter Sombeni. ឥឡូវនេះសូមគោរពអញ្ជើញលោកហាក់សុខេងដែលបាទជានាយកបាទការផ្សាយរបស់ស្ថានីយ៍ទូរទស្សន៍ថោនវល HD TV ផ្ដល់ជូននៅប្រាក់រង្វាន់លើកទឹកចិត្តជូនទៅដល់កីឡាករដែលទទួលបាននៅជ័យជំនះគឺកីឡាករថៃរិទ្ធីបាទនេះហើយអ្នកទទួលបានជ័យជំនះនេះគឺជាទឹកប្រាក់បន្ថែមទៀតបាទទឹកប្រាក់បន្ថែមចំនួន50,000 រៀលពីគណៈអធិបតីចូលទស្សនកិច្ចប្រកួតទឹកប្រាក់រង្វាន់បន្ថែម $50អាមេរិកបន្ថែមទៀតពីទស្សនិកជនដែលទស្សនាតាមរយៈកញ្ចក់ទូរទស្សន៍ Out Pool HD TV អញ្ចឹងទឹកប្រាក់នេះសូមប្រកាសជូនទៅដល់ថៃរន្ធីដែលផ្ទាល់ចាសសូមសម្លេងផ្ទះដៃមួយទៀតមកបាទ$50ពីខាងទស្សនិកជនរបស់យើងដែលឆ្លាញ់វិស័យកីឡាប្រដាល់ផ្ដល់ជូនទៅដល់បាទថៃរន្ធីក៏ដូចជា500,000រៀលបន្ថែមទឹកប្រាក់រង្វាន់បន្ថែមទៀតនោះគឺចំនួនបាទពីម៉ាក់ហ្វៃគឺចំនួន2,400,000រៀលថៃរិទ្ធីនៅក្នុងថ្ងៃនេះកើបលុយពីសង្វៀនម៉ាក់ហ្វៃខេមបូឌាអរគុណលោកស្រីនេះកញ្ញានេះគឺជាការប្រកួតនៅក្នុងឆ្នាំ2019ឆ្នាំ2020ខាងមុខសម្រាប់សប្តាហ៍ទី1នៅក្នុងឆ្នាំថ្មីតើតម្រូវទៅលើគូជាតិនិងអន្តរជាតិរូបណាទស្សនិកជនអាចចូលរួមទស្សនាដោយផ្ទាល់នៅស្ថានីយ៍ទូរទស្សន៍ Town Pool HD TV នៅសប្តាហ៍ជាបន្តបន្តទៀតតាមពេលវេលានិងម៉ោងដដែលហើយក៏អរគុណសម្រាប់ទស្សនិកជនដែលចូលទស្សនាដោយផ្ទាល់ពីកម្ពុជា Mafai Cambodia ជួបគ្នានៅក្នុងសប្តាហ៍ក្រោយតាមពេលវេលានិងម៉ោងដដែលគណៈពេលនេះវត្តមានរបស់ខ្ញុំបាទជួបពូថាក៏ដូចជាក្រុមការងារនៃស្ថានីយ៍ទូរទស្សន៍ Town Pool HD TV សូមអរគុណសូមគោរពលា